នៅក្នុងសភៅមួយនៅក្នុងព្រះគម្ពីរនៅក្នុងកាន់គម្ពីរឈ្មោះថានាងរស់បាទនាងរស់នេះភាសាខ្មែរយើងសរសេរពាក្យរស់កន្លែងនេះគឺសំដៅលើពាក្យរស់ដែលមានជីវិតរស់កន្លែងនេះគឺមានន័យថាមិនស្លាប់តាមពិតឈ្មោះគាត់ភាសាដើមគឺនាងរូតបាទនាងរូតបាទហើយនាងរូតនេះគឺជាស្ត្រីម្នាក់ដែលជាស្ត្រីសាសដតីព្រះខ្ញុំជួយលោកអ្នកបងប្អូនទាំងអស់គ្នាមើលថាតើហេតុអីបានព្រះអង្គគាត់ប្រហារតីប្រើប្រាស់ខ្សែជីវិតរបស់ស្ត្រីម្នាក់នេះតើគាត់មានលក្ខណៈសម្បត្តិអ្វីខ្លះនៅក្នុងជីវិតរបស់គាត់ដែលទាញប្រពោរបស់ព្រះជាម្ចាស់ចូលក្នុងជីវិតរបស់គាត់យើងអាចសិក្សាពីលក្ខណៈរបស់គាត់យើងក៏អាចទទួលប្រពោរតាមរយៈលក្ខណៈសម្បត្តិទាំងអស់នោះដែរនៅក្នុងសភៅនាងរស់នេះទៀតក៏បង្ហាញអំពីកិច្ចការដែលព្រះជាម្ចាស់ព្រះអង្គធ្វើកិច្ចការក្រោយខ្នងនៅក្នុងជីវិតអ្នកដែលគោរពកោតខ្លាចព្រះអង្គនៅក្នុងជីវិតអ្នកបម្រើព្រះអង្គនាងរស់ជំពូកទី1ខ្ញុំចាប់ដើមអានពីខទី1នៅជំនន់អស់លោកចាវាយមានការទរភឹកនៅក្នុងស្រុកពេលនោះបរិសម្នាក់នៅក្នុងភូមិបេតលេហឹមក្នុងស្រុកយូដាបាននាំភរិយានិងកូនប្រុសទាំងពីរនាក់គាត់ចេញទៅរស់នៅក្នុងស្រុកម៉ូអាប់បរិសនោះឈ្មោះអេលីម៉ាលិកភរិយារបស់គាត់ឈ្មោះណាអូមីហើយកូនទាំងពីរកូនប្រុសទាំងពីររបស់គាត់ឈ្មោះម៉ាឡូននិងគីលីយ៉ូនគ្រួសារនេះជាអ្នកសំទោសគ្រួសារនេះជាអ្នកនៅក្នុងអំបូអេប្រតាក្នុងភូមិបេតលេហឹមក្នុងស្រុកយូដាគេបានទៅដល់ស្រុកម៉ូអាប់ហើយរស់នៅទីនោះក្រោយមកលោកអេលីម៉ាលិកក៏បានទទួលមរណភាពទុកឲ្យនាងណាអូមីនៅជាមួយកូនប្រុសទាំងពីរកូនប្រុសទាំងពីរបានរៀបការជាមួយនឹងស្ត្រីសាសម៉ូអាប់ម្នាក់ឈ្មោះនាងអូប៉ានិងម្នាក់ទៀតឈ្មោះនាងរស់គេរស់នៅក្នុងស្រុកនោះអស់រយៈពេលប្រហែល10ឆ្នាំបន្ទាប់មកម៉ាឡូននិងកេលីយ៉ូនក៏បានស្លាប់ទៅដែរទុកនាងណាអូមីជាម្ដាយឲ្យនៅតែម្នាក់ឯងបាត់បង់ទាំងប្ដីបាត់បង់ទាំងកូនកំសត់នៅពេលដែលជួបទុរភិក្ខនៅក្នុងស្រុកនៅក្នុងភូមិបេតលេហឹមស្រុកសូដាលោកអលីម៉ាលិកអលីម៉ាលិកបាននាំប្រពន្ធកូនរស់ទៅក្នុងស្រុកដតីនៅពេលដែលគាត់ជួបវិបត្តិស្ថានភាពហិរញ្ញវត្ថុនៅពេលដែលគាត់ចាប់ផ្ដើមជួបវិបត្តិជាមួយនឹងបញ្ហាម្ហូបអាហារគាត់គិតថាទៅស្រុកដតីគឺជាចម្លើយស្រុកដែលគាត់ទៅគឺស្រុកម៉ូអាប់ស្រុកម៉ូអាប់កើតឡើងដោយជនជាតិម៉ូអាប់ជនជាតិម៉ូអាប់កើតឡើងដោយសារអំបូរមកពីលោកឡុតខ្ញុំអត់ដឹងថាលោកអ្នកបងប្អូនប្រហែលអ្នកចាំរឿងលោកឡុតបាទពេលដែលលោកឡុតចាប់ផ្ដើមចេញពីក្រុងសូដុំព្រះអង្គបានបំផ្លាញគាត់រស់នៅតាមកហែងថ្មផ្សេងផ្សេងកូនស្រីគាត់ទាំងពីរអ្នកថាយើងអស់មានអ្នកណាតពូជទៅដល់ឪពុកម្ដាយយើងតកូលរបស់ឪពុកយើងទៀតហើយអញ្ចឹងពួកគេក៏រួមរស់ជាមួយនឹងឪពុករបស់ខ្លួនដោយចំអកស្រាបាទបង្ខំឲ្យឪពុកបឡំឪពុកផឹកស្រាហើយរួមរស់ជាមួយឪពុកឲ្យបានកូនការទៅជាតិសាសពីរធំៗមួយនៅក្នុងចំណោមនោះគឺជនជាតិម៉ូអាប់ជាពូជពងរបស់លោកម៉ូអាប់ហើយពូជពងលោកម៉ូអាប់នេះគឺជាអ្នកដែលមិនដើរតាមមាគារបស់ព្រះជាម្ចាស់ទេពួកគេគោរពព្រះคล้ายៗផ្សេងៗមិនត្រឹមតែប៉ុណ្ណឹងទេព្រះមួយចំនួនដែលគេគោរពទៀមទាការថ្វាយយ៉ាញ់បូជាដល់យុត្តិរុះរស់សម្រាប់ដើម្បីធ្វើយ៉ាញ់បូជាដែលក្នុងព្រះពីចែងថាជាទង្វើដែលព្រះជាម្ចាស់ស្អប់ខ្ពើមជាទីបំផុតដូច្នេះលោកអូលីម៉ាលិកនៅពេលដែលគាត់ជួបសម្ពាធនៅពេលដែលគាត់ជួបវិបត្តិ
គាត់នាំប្រពន្ធកូនគាត់ចេញពីស្រុកកន្លែងដែលព្រះជាម្ចាស់បានសន្យាជាមួយនឹងលោកអាប់រ៉ាហាំថាជាកន្លែងដែលពូជពង្សរបស់អ្នកត្រូវរស់នៅជាកន្លែងដែលយើងនឹងផ្ដល់ព្រះពរជាកន្លែងដែលយើងនឹងមើលថែជាកន្លែងដែលយើងនឹងការពារជាកន្លែងដែលយើងនឹងគ្រប់គ្រងប៉ុន្តែនៅពេលដែលគាត់ជួបស្ថានភាពហ្នឹងគាត់បែរជានាំប្រពន្ធកូនចេញទៅកន្លែងផ្សេងចំស្រុកម៉ូអាប់ជាស្រុកដែលតែងតែវាយប្រហារជនជាតិអ៊ីស្រាអែលជារឿយៗពីមួយពេលទៅមួយពេលគេនាំសង្គ្រាមគេធ្វើសង្គ្រាមប្រឆាំងទាស់នឹងអ៊ីស្រាអែលកន្លែងដែលគេស្អប់ជនជាតិអ៊ីស្រាអែលកន្លែងដែលគេស្អប់ព្រះរបស់អ៊ីស្រាអែលជាជនជាតិរបស់ខ្លួនលោកអូលីម៉ាឡេកនាំគ្រួសារប្រពន្ធកូនគាត់ទៅរស់នៅកន្លែងហ្នឹងជាកន្លែងដែលព្រះអង្គអត់បានគង់នៅជាមួយគាត់ជាកន្លែងដែលគាត់ត្រូវដោះស្រាយបន្ទុកផ្សេងផ្សេងដោយប្រើកម្លាំងញើសឈាមខ្លួនឯងគាត់ដោយផ្ទាល់ដោយអត់មានជំនួយមកពីព្រះជាម្ចាស់យើងឃើញ5ខដំបូងរយៈពេល10ឆ្នាំប្រពន្ធរបស់គាត់បានបាត់បង់អីអីទាំងអស់បាត់បង់ប្តីហើយបាត់បង់កូនទាំងពីរនាក់ទៀតអស់រលីងពីខ្លួនការសម្រេចចិត្តរបស់ប្តីមួយការសម្រេចចិត្តមកផងធ្វើឲ្យប្រពន្ធគាត់នៅរសាត់អណ្ដែតម្នាក់ឯងខ្ញុំចង់និយាយទៅកាន់បងប្អូនប្រុសប្រុសតិចបាទថ្ងៃនេះបងប្អូនប្រុសប្រុសដែលជាប្តីដែលមានកូនគុំធ្វើការសម្រេចចិត្តនានាដែលទុកប្រពន្ធយើងឲ្យនៅម្នាក់ឯងហើយរសាត់អណ្ដែតអាមែនខ្ញុំសូមឲ្យស្រីស្រីថាអាមែនឲ្យឮបាទខ្ញុំមានអារម្មណ៍ថាខ្ញុំនិយាយហើយដូចអត់គ្រប់ត្របាទបាទអាមែនបាទបាទនៅស្រុកម៉ូអាប់នាងណាអូមីបានឮគេនិយាយថាព្រះអម្ចាស់ប្រោះប្រណីដល់ប្រជាជនរបស់ព្រះអង្គដោយប្រទានឲ្យពួកគេមានអាហារបរិភោគគ្រប់គ្រាន់នាងក៏រៀបចំខ្លួនចាក់ចេញពីស្រុកម៉ូអាប់ទៅជាមួយកូនប្រសាទាំងពីរនាក់នាងណាអូមីនិងកូនប្រសាទាំងពីរបាននាំគ្នាចេញដំណើរទៅស្រុកដែលនាងធ្លាប់រស់នៅវិលត្រឡប់មកស្រុកយូដាវិញនាងណាអូមីឮថានៅស្រុកយូដាព្រះអង្គបានផ្គត់ផ្គង់លោកអ្នកបងប្អូនឃើញទេនៅពេលដែលព្រះអង្គសន្យាព្រះអង្គនឹងផ្គត់ផ្គង់តែលោកអូលីម៉ាឡេកក៏អាចបានចាប់អារម្មណ៍គាត់មើលស្ថានភាពនឹងភ្នែកយោងតាមចំណេះដឹងរបស់គាត់យោងតាមបទពិសោធន៍របស់គាត់កន្លែងនឹងជប់ទុរភិក្សកន្លែងនឹងគ្មានថ្ងៃដែលយើងអាចប្រកបអាហារបានទេប្រកបមុខរបរបានទេលុះត្រាតែទៅមុខរបរនេះវិញបានមុខរបរនេះអាចរលុយយើងបានពីមុខរបរនឹងនៅក្នុងជនជាតិនេះមែនដែលស្អប់យើងមែនប៉ុន្តែកន្លែងនឹងត្រូវប៉ាន់យើងតរនឹងមកប្រាវសិនទៅមកប្រាវអស់លីងពីខ្លួននាងណាអូមីក៏សម្រេចចិត្តត្រឡប់មកស្រុកកំណើតរបស់គាត់វិញនាំកូនទាំងពីរអ្នកមកប៉ុន្តែនៅពេលដែលគាត់រៀបនឹងនាំកូនទាំងពីរអ្នកមកគាត់បានសុំឲ្យកូនទាំងពីរអ្នកបានចេញពីគាត់ទៅកូនប្រសាស្រីរបស់គាត់ចាក់ចេញពីគាត់ហើយទៅរស់នៅជាមួយនឹងឪពុកម្ដាយគេវិញទៅរស់នៅក្នុងស្រុកម៉ូអាប់របស់ពួកគេវិញទៅមិនបាច់ទៅជាមួយគាត់ទេពីព្រោះណាអូមីដឹងច្បាស់ថាជនជាតិអ៊ីស្រាអែលមិនចូលចិត្តសាសដតីហើយក៏មិនស្វាគមន៍ជាពិសេសសាសម៉ូអាប់ដែរពីព្រោះជាសាសដែលជាសត្រូវរបស់ជនជាតិអ៊ីស្រាអែលអានឹងរឿងទី1រឿងទី2នៅក្នុងវប្បធម៌របស់អ៊ីស្រាអែលសម័យនោះស្ត្រីមេម៉ាយស្ថិតនៅក្នុងវណ្ណៈទាបគេមានវណ្ណៈទាបស្ត្រីមេម៉ាយអត់សូវអាចមានឱកាសដើម្បីនឹងធ្វើអីបានច្រើនអញ្ចឹងគាត់ខ្លាចគេមើងងាយកូនប្រសាគាត់ផងខ្លាចគេធ្វើបាបកូនប្រសាគាត់ផងជំរើសដែលល្អបំផុតរបស់ណាអូមីគឺឲ្យកូនប្រសារបស់គាត់ត្រឡប់ទៅរស់នៅស្រុកម៉ូអាប់ស្រុករបស់ឪពុកម្ដាយគេវិញទៅរួមរស់មួយក្រុមគ្រួសារគេវិញទៅគាត់ដេញកូនប្រសារគាត់ទាំងពីរនាក់ឲ្យទៅទាំងពីរនាក់ទៅហូរយំគេថាអត់ទេគេអត់ចង់ទៅទេសុំម៉ែកុំធ្វើអញ្ចឹងយើងនៅជាមួយម៉ែតាំងពីដើមមកហើយយើងចង់នៅជាមួយម៉ែរហូតទៀតបន្ទាប់មកគាត់ដេញពួកគេជាលើកទី2
សូមឲ្យពួកគេចេញទៅថាកុំនៅមិនបាច់ចាំបាច់នៅ1ម៉ែទេអត់មានអនាគតទេពីព្រោះណាអូមីគាត់បានយល់ពីលក្ខខណ្ឌនៃច្បាប់មួយចំនួននៅក្នុងវប្បធម៌របស់គាត់ថាបើនៅជាមួយគាត់កូនស្រីទាំងពីរអ្នកគាត់គ្មានអនាគតទេកូនប្រសាគាត់នឹងអញ្ចឹងជំរឿសល្អឲ្យគេត្រឡប់ទៅវិញគាត់និយាយជាលើកទី2មានម្នាក់ទាំងសំណោះសំណោកមកអោបម្ដាយយំហើយថើបម្ដាយលៀមម្ដាយត្រឡប់ទៅវិញគឺនាងអូប៉ាទៅជាបងថ្លៃរបស់នាងរស់ចំណែកឯនាងរស់វិញគាត់ថាសូមម្ដាយគុំបង្ខំកូនឲ្យចាក់ចេញពីអ្នកម្ដាយធ្វើអ្វីអ្នកម្ដាយទៅទីណាកូនក៏ទៅទីនោះដែរអ្នកម្ដាយស្នាក់នៅកន្លែងណាកូនក៏ស្នាក់នៅកន្លែងនោះដែរជនជាតិរបស់អ្នកម្ដាយគឺជាជនជាតិរបស់កូនហើយព្រះរបស់អ្នកម្ដាយក៏ជាព្រះរបស់កូនដែរណៅមីថាគុំគុំដេញកូនកូនសុកចិត្តធ្វើជាជនជាតិរបស់ម្ដាយកូនសុកចិត្តគោរពថ្វាយបង្គំព្រះរបស់ម្ដាយដូចម្ដាយគោរពថ្វាយបង្គំព្រះរបស់ម្ដាយដែរនៅស្រុកកំណើតរបស់កូនមានព្រះដតីផ្សេងមែនតែកូនជ្រើសរើសព្រះរបស់អ្នកម្ដាយក្នុងព្រះគម្ពីរបានចែងថានាងអូប៉ាបានត្រឡប់ទៅស្រុកកំណើតវិញទៅកាន់ក្រុមគ្រួសារគាត់វិញហើយទៅគោរពថ្វាយបង្គំព្រះរបស់គាត់វិញជាព្រះខ្លែងខ្លាយនៅស្រុកម៉ូអាប់តែនាងរស់បានជ្រើសរើសបដិញ្ញាចិត្តថាកុំឲ្យកូនបានចេញពីម្ដាយអ្នកម្ដាយទៅកន្លែងណាអ្នកម្ដាយស្លាប់នៅកន្លែងណាកូនក៏ស្លាប់នៅកន្លែងនោះដែរហើយគេនឹងបញ្ចោះសពកូននៅទីនោះគាត់ចង់និយាយមួយម៉ាត់ឲ្យខ្លីថាគាត់សោកចិត្តនៅតាមម្ដាយរហូតដល់ជីវិតចុងក្រោយរបស់គាត់នៅកន្លែងដែលម្ដាយគាត់ស្លាប់មានតែសេចក្តីស្លាប់ទេដែលអាចបំបែកបំបាក់កូនចេញពីអ្នកម្ដាយបានបើមិនពិតទេសូមព្រះជាម្ចាស់ដាក់ទោសមកកាន់មកលើរូបកូនចោះដោយឃើញថាកូនប្រសាបដិញ្ញាចិត្តទៅជាមួយដូច្នេះនាងណាអូមីក៏នៅស្ងៀមទោះនាងរស់បានប្រើពាក្យមួយទៅកាន់ម្ដាយក្មេកតាមពិតនៅក្នុងព្រះគម្ពីរចែងពីពាក្យថានាងណាអូមីនាងណាអូមីស្ដាប់ទៅដូចគាត់វ័យក្មេងតាមពិតមិនមែនទេចូលមីងណាអូមីឬក៏អ៊ំណាអូមីហើយបាទគាត់មិនមែនក្មេងទេគាត់រៀងចំណាស់ដែរហើយគាត់ប្រើពាក្យមួយគាត់ថាមានតែសេចក្តីស្លាប់ទេដែលអាចបំបែកយើងទាំងពីរអ្នកបានពាក្យកន្លែងនេះដែលគាត់ប្រើជាពាក្យដូចគ្នាដដែលដែលព្រះជាម្ចាស់បានមានព្រះបន្ទូលនៅពេលដែលព្រះអង្គបង្កើតបុរសហើយនិងស្ត្រីថាអ្នកទាំងពីរនឹងរួមរស់ទៅជារូបកាយតែមួយអ្នកទាំងពីរនឹងរួមរស់នៅជាមួយគ្នាជារៀងរហូតគាត់ប្រើពាក្យនឹងដូចគ្នាណាអូមីក៏ស្ងាត់បើកូនបដិញ្ញាចិត្តនៅជាមួយម្ដាយទាំងដឹងថាម្ដាយក៏ស្ត្រីមេម៉ាយកូនក៏ជាស្ត្រីមេម៉ាយហើយយោងតាមវប្បធម៌របស់គាត់គឺគាត់អត់អាចបន្តវងតកូលបានទៀតទេបើគាត់អត់មានកូនប្រុសណាផ្សេងទៀតដើម្បីទៅរួមរស់ជាមួយនឹងបងថ្លៃនៅវប្បធម៌សម័យនោះដើម្បីរក្សាគេឈ្មោះវងតកូលហើយនឹងទ្រព្យសម្បត្តិក្នុងវងតកូលគឺបើសិនជាបងប្រុសមានប្រពន្ធហើយបងប្រុសនោះស្លាប់ប្អូនប្រុសមានតួនាទីទៅយកបងថ្លៃស្រីរបស់ខ្លួនធ្វើជាប្រពន្ធដើម្បីមានកូនហើយបន្តវងតកូលហើយរក្សាទ្រព្យសម្បត្តិរបស់បងប្រុសបានហើយបើសិនជាម្នាក់នឹងស្លាប់ទៀតត្រូវមានប្អូនប្រុសម្នាក់ទៀតឡើងមកធ្វើអញ្ចឹងទើបអាចទទួលបានប៉ុន្តែនាងណៅមីនិយាយថាកូនទោះបីជាម្ដាយមានប្តីក្រោយទៀតហើយទម្រាំម្ដាយមានកូនប្រុសផ្សេងទៀតទម្រាំតាកូននឹងចម្រើនវ័យឡើងកូនពេលហ្នឹងកូនចាំលែងបានហើយកូននឹងលែងមានកូនទៀតហើយទម្រាំតាកូនរបស់ម្ដាយក្រោយឡើងតែម្ដាយមិនយកប្តីទៀតទេគាត់ដឹងថាបើនៅជាមួយគាត់នាងណៅមីនឹងអត់នឹងនាងរស់អត់មានអនាគតទេប៉ុន្តែដោយឃើញកូនបដិញ្ញាចិត្តយ៉ាងនេះគាត់ក៏នៅស្ងៀមហើយសុកចិត្តយកកូនទៅជាមួយទៅដល់ស្រុកភូមិរបស់គាត់នៅពេលតែទៅដល់ស្រុកភូមិរបស់គាត់អ្នកស្រុកអ្នកភូមិមើលគាត់អត់ចង់ស្គាល់
មើលណាអូមីអត់ចង់ស្គាល់គេក៏លេចមកកាន់ណាអូមីគេនិយាយទៅកាន់គ្នាទៅវិញមកថានាងហ្នឹងនាងណាអូមីម្នាក់ហ្នឹងដូចម្នាក់ហ្នឹងមកដូចណាអូមីមែនទេដែលធ្លាប់រស់នៅភូមិរបស់យើងពីមុនគេមើលគាត់អត់ស្គាល់គាត់ដុនដាបខ្លាំងមែនទែនសំលៀកបំពាក់ក្នុងនាមជាស្ត្រីមេម៉ាយទាំងម្ដាយទាំងកូនលក្ខណៈភាពមួយដែលអ្នកដតីផ្សេងទៀតមើលឃើញសំណោះសំណោកគេមកសួរគាត់គេមកហៅគាត់ណាអូមីយ៉ាងម៉េចហើយគាត់ប្រាប់គេថាឈប់ហៅខ្ញុំឈ្មោះថាណាអូមីទៀតព្រោះពាក្យណាអូមីមានន័យថាអំណរភាពរីករាយពេលដែលហៅគាត់អ្នកមីងអំណរសុខសប្បាយគាត់ប្រាប់ថាគុំហៅខ្ញុំអំណរទៀតហៅខ្ញុំម៉ារាវិញឈ្មោះម៉ារាមានន័យថាជូចត់សំទោសលោកគ្រូម៉ារាគ្រូម៉ារានៅនេះហៅខ្ញុំម៉ារាវិញព្រោះម៉ារាមានន័យថាជូចត់គុំហៅខ្ញុំថាអ្នកមីងអំណរហៅខ្ញុំថាអ្នកមីងជូចត់អញ្ចឹងបានខ្ញុំនិយាយទៅកាន់លោកអ្នកបងប្អូនជាបរោះបរោះជាប្តីគុំទុកប្រពន្ធយើងឲ្យคล้ายទៅជាស្ត្រីដែលដូរឈ្មោះរបស់គាត់คล้ายទៅជាស្ត្រីដ៏ជូចត់អាមែនហើយនឹងគឺជារបៀបមួយដែលគាត់បានណែនាំខ្លួនគាត់ប្រាប់ទៅកាន់បងប្អូនសាច់ញាតិរបស់គាត់នៅក្នុងស្រុកភូមិរបស់គាត់អត់មានការងារធ្វើទេរហូតដល់កូនស្រីរបស់គាត់និយាយថាចេះនាងរួចកូនប្រសារនាងរស់មាននាងរស់ជាសះមកអាប់ពោលទៅកាន់ម្ដាយក្មេកថាសូមអ្នកម្ដាយឲ្យកូនចេញទៅរើសស្រូវនៅតាមស្រែនានាគង់តែមានគេអាណិតទុកឲ្យកូនរើសស្រូវតាមក្រោយជាពុំខាននាងណាអូមីក៏ឆ្លើយថាទៅចោះកូននាងក៏បានចេញទៅរើសគួរស្រូវនៅតាមពួកអ្នកច្រូតនៅក្នុងស្រែមួយអត់មានមុខរបរអត់មានអីទាំងអស់លោកអ្នកបងប្អូនអ្នកដែលទៅរើសគួរស្រូវដឹងមានន័យថាម៉េចទេមានន័យថាអ្នកក្រហើយអត់មានមុខរបរអ្នកដែលនិយាយមួយម៉ាត់ឲ្យខ្លីអ្នកអត់មានមុខរបរហើយស្មើនឹងការសុំទានចៃដន្យនៅក្នុងរដូវពេលនោះជារដូវចម្រូតបើគុំតែរដូវចម្រូតពួកគាត់ត្រូវសុំទានគេហូបទើបអាចរស់បានតែដោយសារនៅក្នុងរដូវចម្រូតគេមានច្បាប់មួយអ្នកដែលច្រូតបើសិនជាច្រូតហើយសັບថាច្រូតស្រូវចឹងមកមកកដាប់ហ្នឹងចាប់កដាប់ទៅជ្រុះខ្លះគំរឹះច្បាប់គេសម័យនោះទុកឲ្យអ្នកដែលក្រីក្រជាទីបំផុតមករើសអាគួស្រូវដែលសេះសល់ហ្នឹងដើម្បីយកទៅចិញ្ចឹមជីវិតនឹងគឺជារបៀបដែលព្រះជាម្ចាស់បានប្រាប់ទៅកាន់ជនជាតិអ៊ីស្រាអែលឲ្យធ្វើនាងរស់គាត់យល់អំពីប្រព័ន្ធហ្នឹងអញ្ចឹងដល់ពេលដល់រដូវចម្រូតគាត់គិតថាអូនេះគឺជាឱកាសល្អហើយគេនឹងមិនធ្វើបាបគាត់ទេនាងណាអូមីអត់ចង់ឲ្យគេចេញអត់ចង់ឲ្យនាងរស់ទៅទេពីព្រោះគាត់គឺជាស្ត្រីសាសមូអាប់ជាសាសដតីហើយជាជនអន្តោប្រវេសន៍រស់នៅក្នុងប្រទេសដែលគេស្អប់គាត់ខ្លាចគេធ្វើបាបកូនប្រសាស្រីគាត់ដូច្នេះគាត់អត់ចង់ឲ្យចេញទៅទេរហូតដល់នាងណាអូមីថាសុំអ្នកម្ដាយអនុញ្ញាតឲ្យខ្ញុំទៅបើគេឃើញខ្ញុំសង្ឃឹមថាគេអាណិតខ្ញុំហើយគេឲ្យខ្ញុំរើសចោះគាត់មិនប្រកាសទៀតណាថាស្ត្រីសាសមូអាប់ទៅរើសអារបស់គេសល់ទុកឲ្យអ្នកក្រហ្នឹងណាជនជាតិអ៊ីស្រាអែលនឹងអនុញ្ញាតឲ្យគាត់រើសទៀតគាត់មិនប្រកាសទៀតប៉ុន្តែគាត់ប្រថុយគាត់ស្ម័គ្រចិត្តថាក្រែងលោគេអាណិតខ្ញុំហើយគេឲ្យខ្ញុំរើសដូចជនជាតិអ៊ីស្រាអែលដែលក្រហើយគេឲ្យគាត់រើសបានអរព្រះពីចាញ់ថាគាត់ជួនចំស្រែលើចំស្រែរបស់លោកម៉ូអាប់ដែលត្រូវជាសាច់ញាតិរបស់លោកអូលីម៉ាឡិកនៅក្នុងព្រះពីបានចាញ់ថាលោកបូអូសនេះគឺជាមនុស្សដែលមានកិត្តិយសហើយមានទ្រព្យសម្បត្តិស្ដុកស្ដម្ភថៅកែធ្វើឆែបាទគាត់តកែស្រែបាទគាត់អ្នកស្រែមែនប៉ុន្តែអ្នកស្រែស្ដុកស្ដម្ភមានដីចកាមានដីស្រែធំនៅពេលដែលគាត់ចាប់ផ្ដើមទៅរើសនាងរស់ចាប់ផ្ដើមទៅរើសគាត់ជួន
សូមនិយាយទៅកាន់គ្នាទៅវិញទៅមកប្រាប់ថាគប់ជួនបាទគប់ជួនពេលនោះចំស្រែរបស់លោកម៉ូអាប់ហើយលោកម៉ូអាប់នោះគាត់ជាបងប្អូនមិនមែនបងប្អូនបង្កើតទេប៉ុន្តែជាបងប្អូនរបស់លោកអាលីម៉ាលិកជាឪពុកក្មេករបស់នាងរួតដែលបានស្លាប់ទៅហើយហើយឥឡូវនេះគាត់ឃើញនាងរួតចាប់ផ្ដើមប្រមូលស្រូវគាត់ឃើញលក្ខណៈស្ត្រីម្នាក់ស្លៀកសម្លៀកបំពាក់ជាស្ត្រីមេម៉ាយជាសាសដតីហើយមករើសគាត់សួរថាម្នាក់ហ្នឹងណាគេគាត់សួរទៅកាន់ក្រុមការងាររបស់គាត់ក្រុមអ្នកច្រូតរបស់គាត់ប្រាប់ថាអូនាងឈ្មោះរស់ហើយនាងមកជាមួយនាងណាអូមីហើយគាត់ស្គាល់ណាអូមីព្រោះជាបងប្អូនគាត់បងអូសគាត់ស្គាល់ហើយគាត់លឺប្រវត្តិរបស់រឿងណាអូមីគាត់ដឹងអំពីសាច់រឿងថាលោកអូលីម៉ាលិកបានស្លាប់កូនប្រុសទាំងពីរអ្នកទៀតរបស់គាត់បានស្លាប់មានន័យថាទ្រព្យសម្បត្តិទាំងប្រមាណរបស់លោកអូលីម៉ាលិកហើយនិងកូនប្រុសរបស់អូលីម៉ាលិកដែលមាននៅក្នុងភូមិបេក្លេហឹមអត់បានការទាំងអស់អត់អាចលក់ដូរបានទេព្រោះអត់មានសិទ្ធិកាន់កាប់អត់មានមនុស្សប្រុសដែលជាចំហដែលឈ្មោះតកូលរបស់ឪពុករបស់គាត់ដើម្បីឈរកាន់កាប់ទ្រព្យសម្បត្តិអញ្ចឹងលោកបូអូសគាត់ឃើញស្ត្រីនេះជាសាសដតីជន់ជាតិមូអាប់តែបដិញ្ញាចិត្តយ៉ាងខ្លាំងយ៉ាងស្មោះស្ម័គ្រដើម្បីរស់នៅជាមួយម្ដាយក្មេកនៅក្នុងប្រទេសដែលគេស្អប់ហើយមិនត្រឹមប៉ុណ្ណឹងទេឈានជំហានដោយជំនឿប្រថុយប្រឋានមកប្រកបមុខរបរសំរើសស្រូវពីរបស់អ្នកស្រុកអ៊ីស្រាអែលទៀតពេលដែលគាត់ឃើញគាត់អាណិតទី1ខ្ញុំជឿជាក់ថាជាសាច់ញាតិផងទី2គាត់កោតសរសើរដួងចិត្តស្មោះស្ម័គ្រហើយដួងចិត្តក្លាហានរបស់នាងរស់ដែលបានហ៊ានចេញពីផ្ទះដើម្បីមករើសស្រូវរើសស្រូវយកធ្វើអីចិញ្ចឹមម្ដាយក្មេកហើយចិញ្ចឹមខ្លួនតែត្រូវជាសាច់ញាតិរបស់បូអូសតែបូអូសអត់បានធ្វើអីសម្រាប់ណាអូមីប៉ុន្តែនាងរស់បានធ្វើដូច្នេះនៅពេលដែលគាត់ឃើញគាត់អាណិតមែនទែនហើយនៅពេលដែលគាត់អាណិតគាត់ប្រាប់ទៅកាន់អ្នកបម្រើរបស់គាត់ដែលច្រូតស្រូវក្រុមការងាររបស់គាត់ថាពេលដែលច្រូតស្រូវបើជ្រុះហាមរើសវិញឲ្យសោះធម្មតាសម័យនោះបើជ្រុះគេរើសខ្លះទុកខ្លះគាត់ប្រាប់ថាកុំរើសឲ្យសោះផ្ទុយទៅវិញប្រសិនបើឃើញនាងដើរតាមក្រោយហើយមករើសស្រូវពេលអ្នកច្រូតពេលដែលអ្នកស្រូតហើយហើយកាន់ក្នុងកណ្ដាប់ហើយហើយបន្លំធ្វើជ្រុះខ្លះបន្លំធ្វើជ្រុះខ្លះទៅដើម្បីឲ្យគាត់រើសហើយឲ្យគាត់បានបរិភពគ្រប់គ្រាន់កុំឲ្យគាត់ខ្វះខាតណាអូមីនាងរស់ត្រឡប់មកផ្ទះវិញប្រមូលបានស្រូវបានច្រើនហើយម្ដាយអម្ដាយអថាឃើញកូនរើសបានច្រើនម្ដាយអពេលដែលម្ដាយគាត់អម្ដាយគាត់សួរនាំគាត់ទៅរើសនៅស្រែណាឲ្យកូនមិនហើយអត់អីទេហើយបងអូបានប្រាប់ទៅកាន់នាងរស់ថាពេលដែលនាងមករើសគុំទៅរើសនៅស្រែផ្សេងឲ្យសោះរើសតែស្រែនឹងមួយបានណាគុំទៅរើសស្រែផ្សេងក្រែងលោកគេធ្វើបាបបើអូសព្យាយាមការពារនាងរស់ដោយកុំឲ្យទៅស្រែផ្សេងឲ្យមករើសតែស្រែនឹងមួយបានហើយហើយគាត់ជាអ្នកសញ្ញោប្រាប់ក្រុមការងារគាត់ឲ្យធ្វើឈូសខ្លះដូច្នេះនាងណាអូមីសប្បាយចិត្តដល់ពេលនាងរស់ប្រាប់ទៅកាន់ម្ដាយសប្បាយចិត្តមែនទែនតែម្នាក់នេះមានចិត្តសប្បុរសមេត្តាគប់ជួនក៏ជួបជាមួយនឹងបុរសហ្នឹងគប់ជួនចូលទៅក្នុងស្រែអ្នកហ្នឹងហើយគប់ជួនថ្ងៃហ្នឹងគាត់ចុះមកទៀតយីគប់ជួននោះគប់ជួនដល់ហើយលោកអ្នកបងប្អូនដឹងពេលខ្លះគប់ជួនរហូតមានដឹងថាព្រះអង្គធ្វើការពីក្រោយខ្នងណាដើម្បីឲ្យអ្វីដែលយើងធ្វើគប់ជួនហេងមកថ្ងៃនេះព្រះពោមកថ្ងៃនេះមានអ្នកដែលធ្វើការពីក្រោយខ្នងព្រះជាម្ចាស់ធ្វើការពីក្រោយខ្នងអាមែននៅក្នុងព្រះគម្ពីរបានចែងអំពីស្ត្រី2នាក់ហើយព្រះអង្គបានដាក់ឈ្មោះព្រះគម្ពីរត្រិតកាន់គម្ពីរតាមឈ្មោះស្ត្រីគឺនាងអេសទើរហើយនាងរុស
ហើយបើយើងមើលនៅក្នុងព្រះគម្ពីរទាំងពីរក្បាលយើងអត់សូវឃើញកន្លែងណាដែលបញ្ជាក់អំពីព្រះជាម្ចាស់ធ្វើការអស្ចារ្យរត់បដិហាច្រើនអត់ឃើញទេប៉ុន្តែមិនមែនមានន័យថាព្រះអង្គស្ងាត់ខ្ញុំមានន័យថាព្រះអង្គធ្វើការពីក្រោយខ្នងខ្ញុំជឿជាក់ថាព្រះអង្គទុកសាច់រឿងនេះដើម្បីឲ្យលោកអ្នកបងប្អូនដឹងយ៉ាងច្បាស់លាស់ថាពេលខ្លះនៅក្នុងជីវិតរបស់យើងជួបទុក្ខលំបាកជួបទុក្ខវេទនាពេលខ្លះយើងអត់បានអរគុណព្រះអង្គដែលព្រះអង្គបន្តជួយយើងឲ្យអាចទ្រាំទ្របានយើងបន្ទោសព្រះអង្គថាហេតុអីបានជាឲ្យកូនវេទនាហេតុអីបានជាឲ្យកូនពិបាកយ៉ាងដូចនេះប៉ុន្តែនាងណាអូមីវិញនៅពេលដែលគាត់បានឮពីដំណើររឿងទាំងនេះហើយគាត់ឮឈ្មោះបូអូសគាត់ក៏បានប្រាប់ទៅកាន់នាងណាអូមីថាចេះសូមអរព្រះគុណព្រះអង្គម្ចាស់ដែលព្រះអង្គមានប្រហារតីមេត្តាករុណាជានិច្ចចំពោះមនុស្សរស់ក៏ដូចមនុស្សស្លាប់ដែរនាងណាអូមីក៏បានបន្តទៀតថាបុរសនោះជាសាច់ញាតិចិត្តដិតរបស់យើងសាច់ញាតិចិត្តដិតសាច់ញាតិចិត្តដិតមានន័យថាជាអ្នកដែលអាចបន្តវេនតាមពិតម៉ែអត់មានកូនទេប៉ុន្តែដោយសារសាច់ញាតិម្នាក់នឹងអាចតវេនបានក៏ចង់និយាយចឹងណាគាត់គឺជាមនុស្សម្នាក់ដែលមានភារកិច្ចទទួលបន្ទុកថែរក្សាយើងខ្ញុំចង់លោកអ្នកមើលការបកប្រែមួយទៀតនិយាយថានោះក៏គាត់និយាយទៅកាន់កូនប្រសាថាសូមឲ្យលោកបានពរពីព្រះយេហូវ៉ាចុះដោយព្រោះលោកមិនខាននិងប្រព្រឹត្តអំពើសុចរិតដល់មនុស្សទាំងរស់និងសេចក្តីស្លាប់ផងនិងមនុស្សស្លាប់ផងដូចណាអូមីនិយាយលោកនោះជាសាច់ញាតិចិត្តដិតនឹងយើងហើយលោកជាអ្នកមួយអ្នកមួយនឹងគឺមានន័យថាមនុស្សម្នាក់ប៉ុន្តែឆ្នាំ50យើងនិយាយថាអ្នកមួយបាទអ្នកមួយលោកជាអ្នកមួយដែលមានច្បាប់នឹងលួសយើងបានគាត់អាចលួសយើងបានគាត់អាចមានភារកិច្ចទទួលបន្ទុកជួយគ្រួសារយើងបានដូច្នេះណាអូមីចាប់ផ្ដើមពន្យល់ទៅកាន់នាងរស់ហើយក្រោយមកគាត់គិតថាមិនគួរឲ្យកូនប្រសារបស់គាត់នៅលីវហើយនៅលំបាកដូចគាត់ទេចង់ឲ្យកូនប្រសាររបស់គាត់មានប្តីថ្មីហើយរស់ក្នុងជីវិតមួយដែលសុខសាន្តដូច្នេះគាត់ក៏បានបញ្ជាក់កូនប្រសាររបស់គាត់ថាមើលបូអាប់ពេលដែលគាត់ទៅលៀនបោកស្រូវមើលគាត់ឲ្យហើយគាត់ទៅកន្លែងណាគាត់ហូបនៅកន្លែងណាហើយគាត់ដេកនៅកន្លែងណាបន្ទាប់មកកូនត្រូវដោះសម្លៀកបំពាក់ដូរសម្លៀកបំពាក់ចេញងូតទឹកម៉ាក់កាយេបាញ់ទឹកអប់ហើយបើគាត់ទៅគេងនៅកន្លែងណាយប់ហ្នឹងកូនតកេងនៅចុងជើងរបស់គាត់ហើយបើគាត់ថាយ៉ាងម៉េចកូនទៅធ្វើអញ្ចឹងចោះហើយបើយើងមើលក្នុងព្រះគម្ពីរថាម្ដាយក្មេកនេះដូចណែនាំកូនប្រសាស្រីដល់ហ្មងណាវ៉ាពេលមួយប្រពន្ធខ្ញុំគាត់អានព្រះគម្ពីរអានចំកន្លែងហ្នឹងនៅពេលយប់ហើយខ្ញុំចិត្តរៀបដេកហើយគាត់ដាស់ខ្ញុំត្រឡប់មកវិញគាត់ថាចុះនាងណាអូមីណែនាំនាងរស់អីក៏សម្បំដៃម៉េះវ៉ាហើយយើងមើលប្រផ្លែទៅឃើញថាអញ្ចឹងមែនមើលទៅហាក់ដូចជាអីបរៀនកូនដល់ហើយហ៎តាមពិតមែនទេទី1គាត់ចង់ឲ្យនាងរស់មានសេចក្តីសុខកុំឲ្យរស់ក្នុងជីវិតដូចគាត់ទី2មនុស្សដែលគាត់អាចណែនាំបានគឺជាមនុស្សដែលអាចសង្គ្រោះក្រុមគ្រួសារបានផ្ដល់ទាំងជីវិតរបស់គាត់ទៅដល់ទាំងជីវិតរបស់នាងរស់ឲ្យមានសេចក្តីសុខសេមសានវិញដែរហើយអ្នកដែលអាចធ្វើបានគឺមានតែសាច់ញាតិជិតស្និទ្ធតែប៉ុណ្ណោះដូច្នេះនាងរស់ក៏បានធ្វើតាមម្ដាយក្មេកទៀតក៏និយាយយល់ព្រមជាមួយនឹងម្ដាយក្មេកថាចាស់កូនធ្វើគាត់ធ្វើយ៉ាងដូចអ្វីដែលណាអូមីបានប្រាប់ហើយនៅពេលដែលយប់ឡើងគាត់ទៅធ្វើអញ្ចឹងមែនគាត់គេងនៅចុងជើងលោកបូអាប់ហើយទាញភួយមកទៅដប់នៅចុងជើងគាត់ហើយដល់ពេលយប់ឡើងនៅវាលវាត្រជាក់ទៅគាត់ភ្ញាក់មកអាប់គាត់ភ្ញាក់គាត់សួរថានរណាហ្នឹងអើបាបូអូសច្រឡំខ្ញុំសុំទោសដែរពេលខ្លះខ្ញុំឈ្មោះច្រើនពេកខ្ញុំវិញបាទលោកបូអូសគាត់និយាយថាណាហ្នឹងអ្នកខ្លះថាណាហ្នឹងនាងឆ្លើយថា
នាងខ្ញុំឈ្មោះរស់ជាអ្នកបម្រើរបស់លោកម្ចាស់សូមលោកមេត្តាទទួលខ្ញុំធ្វើជាភរិយាទៅដើម្បីឲ្យត្បិតលោកមានភារកិច្ចទទួលបន្ទុកថែរក្សានាងខ្ញុំស្រាប់សូមយកខ្ញុំធ្វើជាប្រពន្ធទៅខ្ញុំចង់ឲ្យលោកអ្នកបងប្អូនមើលការបកប្រែមួយទៀតលោកសួរថាអ្នកណានេះនាងឆ្លើយថាខ្ញុំឈ្មោះរស់ជាប៉ាវបម្រើរបស់លោកម្ចាស់សូមបណ្ដោយជួយលោកឲ្យដណ្ដប់ឲ្យប៉ាវស្រីផងត្បិតលោកជាអ្នកមានច្បាប់និងលួសបានសូមលោកដណ្ដប់ឲ្យប៉ាវស្រីផងនិយាយម៉ាត់ឲ្យខ្លីនៅរដូវរងាសូមលោកដណ្ដប់កន្លែងនេះគាត់មិនចង់សម្ដៅលើដណ្ដប់ភួយទេសូមលោកផ្ដល់នូវភាពកក់ក្ដៅសូមលោកខ្លាយទៅជាទីឃុំក្រងហើយកន្លែងនេះសំខាន់តិចទៀតខ្ញុំប្រាប់លោកអ្នកបងប្អូនហេតុអីមិនកើតសូមលោកធ្វើជាដំបូលសូមលោកជាអ្នកដែលឃុំក្រងដល់នាងខ្ញុំផងសូមលោកត្បិតលោកជាអ្នកដែលអាចលួសនាងខ្ញុំបានលួសគ្រួសាររបស់យើងបានពេលដែលលោកបូអាសបានលឺសំណើសុំរបស់គាត់ថាសូមយកខ្ញុំធ្វើជាប្រពន្ធផងឬសូមគ្រប់បាំងខ្ញុំផងកន្លែងនេះគាត់មិននិយាយថាយីម្នាក់ជ្រៃនេះវ៉ៃហើយក៏បើមដៃម៉ែអាមកអូគេទាំងកដាយកដាត្រៀតយ៉ាអីគាត់អត់បាននិយាយចឹងទេមើលពាក្យគាត់លោកបូអូសពោលថាសូមប្រអំម្ចាស់ប្រទានពរដល់នាងគាត់ឃើញចឹងហើយគាត់មិននិយាយថាចំណៃដល់មាត់ហើយវ៉ៃហាឡេលូយ៉ាគាត់អត់និយាយចឹងទេអត់ទេគាត់ថាសូមព្រះជាម្ចាស់ផ្ដល់ពរដល់នាងលោកបូអាសមិនមែនជាមនុស្សដែលចឹងទេមិនមែនចំនួនតែគេនឹងប៉ុន្តែលោកបូអាសគាត់និយាយថាសូមព្រះជាម្ចាស់ផ្ដល់ពរដល់នាងសូមស្ដាប់សូមស្ដាប់ពាក្យគាត់នាងប្រព្រឹត្តដូចនេះគាត់មើលទង្វើហើយគាត់យល់ពីអ្វីដែលនាងរក់បានធ្វើនាងប្រព្រឹត្តដូចនេះគឺនាងបង្ហាញចិត្តស្មោះត្រង់ប្រសើរជាងមុនទៅទៀតនាងធ្វើអញ្ចឹងនាងបង្ហាញចិត្តស្មោះត្រង់ជាងមុនទៅទៀតជាងមុនពេលណាគឺជាងមុនទៅពេលដែលគាត់សុកចិត្តមករើសស្រូវនៅគួរស្រូវដែលសេះសល់ទាំងភាពអាម៉ាស់ទាំងបន្ទាបខ្លួនទាំងភ័យខ្លាចប៉ុន្តែប្រថុយសុកចិត្តមករើសដើម្បីចិញ្ចឹមខ្លួនហើយចិញ្ចឹមម្ដាយក្មេកនៅពេលដែលលោកបូអូសគាត់ឃើញថានាងរស់មានបំណងចិត្តលួសក្រុមគ្រួសាររបស់គាត់ស្ដារសិទ្ធស្របច្បាប់ក្នុងក្រុមគ្រួសាររបស់គាត់ស្ដារសិទ្ធស្របច្បាប់ឲ្យទៅនាងណាអូមីស្ដារសិទ្ធស្របច្បាប់នៅក្នុងក្រុមគ្រួសាររបស់គាត់ស្ដារសិទ្ធស្របច្បាប់ដើម្បីនៅពេលដែលគាត់មានកូនតកូលកូនរបស់គាត់ដូចប្តីរបស់គាត់ពីមុនហើយមានមនុស្សដែលជាអ្នកដែលមានកិត្តិយសជាអ្នកមានស្ដុកស្ដំសុកចិត្តលះបង់តកូលខ្លួនចោលហើយមកជ្រើសរើសស្ដារតកូលរបស់ក្រុមគ្រួសាររបស់នាងណាអូមីហើយនៅពេលដែលគាត់លោកបូអូគាត់ឃើញអញ្ចឹងគាត់ថានាងជាស្ត្រីដែលប្រសើរមានចិត្តស្មោះត្រង់ប្រសើរជាងមុនទៅទៀតគឺនាងមិនបានដើររកប្រុសក្មេងៗទោះមានក្តីទោះក្រក្តីមកធ្វើជាប្តីទេគាត់ថានាងមកសុំខ្ញុំធ្វើប្តីនេះមិនមែនដោយសារនាងមានតម្រេកចង់មានប្តីទេប៉ុន្តែដោយសារនាងយល់ពីច្បាប់ហើយដោយសារនាងមានភក្តីភាពចំពោះម្ដាយក្មេងនាងស្មោះត្រង់ជាងមុនទៅទៀតខ្ញុំមិនដែលឃើញពីមុននេះថាពីមុនខ្ញុំឃើញថាខ្ញុំល្បីថានាងល្អប៉ុន្តែម្ដងថ្ងៃនេះខ្ញុំយល់ថានាងព្រឹកតែល្អជាងនឹងទៅទៀតឥឡូវនេះសូមនាងកុំបារម្ភអ្វីឡើយត្បិតអ្វីដែលនាងសុំខ្ញុំនឹងធ្វើតាមទាំងអស់ត្បិតប្រជាជនទាំងមូលដឹងច្បាស់ថានាងជាស្ត្រីថ្លៃថ្នូរសូមនិយាយទៅកាន់គ្នាទៅវិញមកថាវ៉ាវលោកបូអូសគាត់ថានាងជាស្ត្រីថ្លៃថ្នូរ
ទង្វើនេះមិនមែនជាទង្វើដែលចាត់ទុកថាថោកឬទាបប៉ុន្តែជាទង្វើថ្លៃថ្នូរដោយសារណាអូមីដោយសារនាងរស់ជ្រើសរើសធ្វើតាមណាអូមីហើយសង្គ្រោះក្រុមគ្រួសាររបស់គាត់លោកបូអូសឃើញចឹងហើយគាត់ថាខ្ញុំនឹងធ្វើទាំងអស់ក៏ប៉ុន្តែមានបញ្ហាមួយមានមនុស្សប្រុសម្នាក់ទៀតដែលជាញាតិជិតស្និទ្ធទៅកាន់លោកអូលីម៉ាឡេកជិតជាងខ្ញុំទៅទៀតហើយបើយោងតាមច្បាប់របស់យើងតើជម្រើសទៅគាត់មុនសិនបើគាត់ថា no បានខ្ញុំអាចរៀបការជាមួយនាងបានស្អែកឡើងពីព្រលឹមគាត់ទៅទ្វារក្រុងកន្លែងគេរស់ស៊ីទីប្រជុំជនអានឹងបើយើងនិយាយភាសាសេដ្ឋកិច្ចវិញគេថាតំបន់ CPD បាទតំបន់ CPD គាត់ទៅតំបន់ CPD គាត់ចាប់ផ្ដើមជួបជាមួយនឹងបុរសម្នាក់ដែលជាក្រុមគ្រួសារសាច់ញាតិរបស់លោកអូលីម៉ាឡេកគាត់និយាយគាត់ថានាងណាអូមីចង់លក់ដីតែគាត់លក់អត់បានដោយសារអត់មានអ្នកលក់បងចង់ទិញហ៎នោះគាត់លឺទិញដីទិញសម័យចង់ទិញដីមិនមែនតែសម័យនេះទេសម័យនោះតាំងទិញដីប្រមូលគ្នាទិញដីតាំងសម័យនោះមកហ៎បាទគាត់ថាទិញគាត់ថាល្អទិញបានប៉ុន្តែបើសិនជាបងទិញបងត្រូវទិញនាងរស់ធ្វើជាប្រពន្ធដែរមានន័យថាលួសត្រាតែបងស្ដារនាងរស់យកនាងរស់មកធ្វើប្រពន្ធសិនទើបបងមានសិទ្ធិទិញដីនឹងបានម្នាក់នោះថាអឺអត់ទេបើសិនធ្វើអញ្ចឹងខ្ញុំខាត់ប្រយោជន៍ធំជាងមានន័យថាម្នាក់នឹងគាត់មានប្រពន្ធមានកូនហើយហើយគាត់មានទ្រព្យសម្បត្តិហើយហើយអញ្ចឹងបើគាត់ដូរគាត់ខាត់ប្រយោជន៍រឿងអីគាត់លះបង់ឲ្យច្រើនហើយទៅសុកចិត្តទៅទិញអាតិចទៅយកអាតិចមកវិញគាត់ថាគាត់អត់ធ្វើទេគាត់ថាធ្វើអត់បានអញ្ចឹងនៅមុខចាស់ទុំទាំងអស់អញ្ចឹងបងទួស្គាល់ថាបងអត់ធ្វើទេខ្ញុំបានសន្យាជាមួយនាងរស់ហើយថាខ្ញុំនឹងធ្វើខ្ញុំនឹងលះបង់ដើម្បីជួយបងស្រីណាអូមីហើយដល់យកនាងរស់ធ្វើជាប្រពន្ធហើយដើម្បីឲ្យគាត់មានកូនតវងតតកូលក្នុងឈ្មោះរបស់បងរបស់ប្តីរបស់បងណាអូមីខ្ញុំនឹងធ្វើម្នាក់នោះឃើញចឹងហើយក៏ដោះស្បែកជើងហុចឲ្យសម័យនោះដោះស្បែកជើងហុចឲ្យនោះគឺមានន័យថាយល់ព្រមសម័យយើងនៅពេលយើងទិញដោះដូរដីឬមួយយើងធ្វើកិច្ចសន្យាពេលយើងយល់ព្រមមេធាវីបោះត្រានៅសម័យនោះគេអត់បោះត្រាឯងគេដោះស្បែកជើងឲ្យបាទអញ្ចឹងម្នាក់នោះក៏ដោះស្បែកជើងឲ្យទៅលោកអបោសលោកអបោសលើកស្បែកជើងថាបងបានលះបងសិទ្ធនេះដើម្បីឲ្យខ្ញុំទិញនាងរស់ធ្វើជាប្រពន្ធមិនទិញបងលុយឯងតាមពិតលួសអញ្ចឹងយកនាងរស់មកធ្វើប្រពន្ធខ្ញុំចង់លោកអ្នកបងប្អូនស្ដាប់នៅមួយខ្ញុំតិចខ្ញុំដឹងថាខ្ញុំយ៉ាងយឺតហើយប៉ុន្តែសូមស្ដាប់មួយខ្ញុំមកផ្លេតលោកអបោសក៏បានយកនាងមកធ្វើជាភរិយាក្រោយមកព្រះជាម្ចាស់បានប្រោះប្រទានឲ្យនាងមានទ័យពោះសម្រាលបានកូនប្រុសមួយណាគាត់មានទ័យពោះសម្រាលបានកូនប្រុសមួយពួកស្រីស្រីនៅក្នុងភូមិបេតលេហឹមពោលទៅកាន់ណាអូមីថាសូមអរព្រះគុណព្រះអម្ចាស់ត្បិតព្រះអង្គបានប្រោះប្រទានឲ្យនាងមានចៅប្រុសមួយសម្រាប់ថែរក្សាអ្នកសូមឲ្យចៅរបស់អ្នកមានឈ្មោះល្បីនៅក្នុងស្រុកអ៊ីសរ៉ាអែលចៅនេះនឹងធ្វើឲ្យមនុស្សមានសុភមង្គលឡើងវិញហើយនឹងជួយថែរក្សាអ្នកនៅពេលដែលអ្នកចាស់ជរាផងត្បិតក្មេងនេះបានកើតពីកូនប្រសារដែលស្រឡាញ់អ្នកនាងប្រសារជាងកូនប្រុស7អ្នកទៅទៀតពីមុនគេអាណិតគេឃើញណាអូមីចប់មើលណាអូមីមិនស្គាល់ថាណាអូមីណាអូមីផ្ទាល់ខ្លួនឯងថាឈប់ហៅខ្ញុំណាអូមីទៀតឈប់ហៅខ្ញុំថាអំណរទៀតហៅខ្ញុំថាមកហើយខ្ញុំថាជួចចត់កំសត់ក្នុងជីវិតរបស់គាត់ជួបទុក្ខលំបាកតែឥឡូវអ្នកដែលគាត់ទៅស្វាគមន៍ណាអូមីគាត់ថាណាអូមីអរគុណព្រះជាម្ចាស់ឥឡូវណាអូមីមានចៅមួយដែលមានចៅដែលមានតកូលចេញពីប្តីរបស់ណាអូមីឯងប្រៀបឲ្យដូចជាចៅបង្កើតរបស់ណាអូមីឯងដោយសារតែកូនប្រសារស្រីរបស់ណាអូមីឯងហើយកូនប្រសារស្រីម្នាក់នេះប្រសារជាងកូនប្រុស7អ្នកខ្ញុំចង់ឲ្យលោកអ្នកបងប្អូនចាស់ណានតិចទៅកាន់មនុស្សស្រីម្នាក់ដែលមានប្តីបាត់បង់ប្តី
មានកូនជាទីស្រឡាញ់ពីរនាក់ហើយស្លាប់ទាំងជូរចត់ទាំងបាក់ទឹកចិត្តហើយសត្វតាមានគេផ្សេងប្រាប់ថាម្នាក់ហ្នឹងប្រសើរជាងអ្នកឯងមានកូន7នាក់ទៀតហ៎ពេលខ្លះនៅពេលយើងមានជួបការបាត់បង់មួយចំនួនយើងមានការសោកស្ដាយយើងអាចស្ដីបន្ទោសព្រះជាម្ចាស់ប៉ុន្តែពេលខ្លះយើងអាចបានឃើញថានៅក្នុងវិបត្តិព្រះជាម្ចាស់រៀបចំគប់ជួនទៅរើសចំស្រែបោអូគប់ជួនថ្ងៃហ្នឹងចុះមកមើលស្រែគប់ជួនគប់ជួនគប់ជួនរហូតតាមពិតមានអ្នកដែលជួយឲ្យមាននីតិផ្សេងផ្សេងរៀបចំសេណារ៉ូដើម្បីឲ្យរៀបចំការគប់ជួនទាំងអស់នោះមែនដែរឬក៏អត់បងភីបាទអេមែនពួកបងភីមានការគប់ជួនច្រើនណាស់នាងណាអូមីបានយកចៅមក3ហើយចិញ្ចឹម3បាច់ថែរក្សាតរៀងទៅពួកស្ត្រីដែលនៅជិតខាងនោះបានពោលថានាងណាអូមីមានកូនប្រុស1ពួកគេហៅកូននោះថាអូបេតលោកអូបេតនេះហើយជាឪពុករបស់លោកអ៊ីសាយលោកអ៊ីសាយជាបិតារបស់ព្រះបាទដាវីតអ៊ីសាយជាឪរបស់ដាវីតលោកអ្នកបងប្អូនឮតពីដាវីតលោកអ្នកឮបងប្អូនលោកអ្នកបងប្អូនឮពីស្ដេចដ៏អង្គអាចក្លាហានស្ដេចដែលគោរពកោតខ្លាចព្រះជាម្ចាស់ស្ដេចដែលស្រឡាញ់ការថ្វាយបង្គំស្ដេចដែលស្រឡាញ់ប្រវត្តិមានរបស់ព្រះជាម្ចាស់ស្ដេចដែលចង់នៅក្នុងប្រវត្តិមានរបស់ព្រះអង្គថាបើខ្ញុំនៅក្នុងប្រវត្តិមានព្រះអង្គក្នុងមួយថ្ងៃប្រសើរជាងខ្ញុំទៅដើរ holiday នៅកន្លែងផ្សេង1000ថ្ងៃក៏ពីអត់បានចាញ់ holiday ទេខ្ញុំថែមឲ្យតែគាត់ចង់និយាយថាទៅកន្លែងផ្សេងទៀតដើម្បីសុបាយភាសាយើងបច្ចុប្បន្នយើងទៅ holiday ជាស្ដេចមួយអង្គដែលព្រះជាម្ចាស់មានព្រះបន្ទូលថាចេះសូមស្ដាប់នៅគ្រាចុងក្រោយបំផុតព្រះអង្គនឹងស្ដារពន្លារបស់ដាវីតឡើងវិញវ៉ាវលោកអ្នកបងប្អូនដឹងទេសម័យលោកអ្នកបងប្អូនហើយនឹងខ្ញុំនៅក្នុងព្រះដំណាក់របស់ព្រះអង្គរបៀបដែលយើងថ្វាយបង្គំព្រះអង្គជារបៀបដែលព្រះជាម្ចាស់បានស្ដាររបៀបថ្វាយបង្គំរបស់ដាវីតនៅក្នុងសម័យដាវីតពីព្រោះនៅក្នុងសម័យដាវីតផុតពីសម័យដាវីតបាត់របៀបថ្វាយបង្គំបែបនឹងហើយព្រះអង្គថាព្រះអង្គក៏បរាជ័យរបៀបដាវីតថ្វាយបង្គំព្រះអង្គនឹងស្ដារនឹងនៅថ្ងៃចុងក្រោយវិញអញ្ចឹងបានលោកអ្នកបងប្អូនហើយនឹងខ្ញុំថ្វាយបង្គំព្រះអង្គដូចដាវីតកើតចេញមកពីណាកើតចេញមកពីអម្បូស្ត្រីសាសដតីដែលបានសម្រេចចិត្តគោរពថ្វាយបង្គំព្រះជាម្ចាស់ជាព្រះរបស់ម្ដាយក្មេកជាមនុស្សដែលមានចិត្តស្មោះស្ម័គ្រជាមនុស្សដែលមានចិត្តស្មោះត្រង់ជាមនុស្សដែលមានអាកប្បកិរិយាថ្លៃថ្នូរទោះបីជាណាអូមីផ្ទាល់ខ្លួនឯងគាត់មើលអត់ឃើញច្រកចេញពីក្បាលដំបងនាងរស់ផ្ទាល់អត់ដឹងថាច្រកចេញទៅតាមណាអនាគតវាទៅជាម៉េចមើលទៅគឺល្ងឹតស្លុបតែគាត់នៅបន្តទុកចិត្តដល់ព្រះជាម្ចាស់ជាព្រះរបស់អ៊ីស្រាអែលជាព្រះរបស់ម្ដាយណាអូមីហើយព្រះអង្គបានផ្ដល់ពរដល់គាត់ខ្ញុំសូមលោកអ្នកបងប្អូនមកក្រោកឈរឡើងលោកបូអូសជារូបភាពមួយតំណាងឬក៏ឆ្លោះប្រចាំងអំពីលក្ខណៈដែលព្រះជាម្ចាស់ស្រឡាញ់មនុស្សលោកដល់ម្លេះហើយព្រះអង្គបានបញ្ជូនព្រះរាជបុត្រារបស់ព្រះអង្គមកដើម្បីឲ្យអស់អ្នកណាដែលជឿលើព្រះអង្គនឹងមានជីវិតហើយជីវិតអស់កលជានិច្ចអាមែនសួរថាព្រះគ្រីស្ទព្រះអង្គយាងមកដោយវាបិចព្រះអង្គយាងមកដោយលួសលោកអ្នកបងប្អូនហើយនឹងខ្ញុំឲ្យរួចផុតពីអំពើបាបលោកបូអូសធ្វើម៉េចឲ្យណាអូមីហើយនឹងនាងរូតមានគេឈ្មោះហើយមានសិទ្ធិដើម្បីលក់ទ្រព្យសម្បត្តិឡើងវិញគឺបូអូសខ្លួនឯងផ្ទាល់យកជីវិតខ្លួនឯងផ្ទាល់មកដាក់មកគ្របបាំងនៅលើជីវិតរបស់នាងរូតព្រះសូគ្រីស្ទព្រះអង្គបានបង់ថ្លៃលោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះអង្គបានគ្របបាំងយើងព្រះអង្គបានលាងជម្រះយើងសូមស្ដាប់ព្រះអង្គពុំបានយកឈាមពពែឈ្មោលឬឈាមកូនគោគឺយកព្រះលោហិតរបស់ព្រះអង្គផ្ទាល់ចូលថ្វាយសិរី
ចូលថ្វាយនៅក្នុងទីសក្ការៈម្ដងរួចជាសរេចទាំងលួសយើងទាំងអស់អស់កលជានិច្ចដោយសារព្រះលោហិតរបស់ព្រះអង្គលួសលោកអ្នកបងប្អូនហើយនឹងខ្ញុំអាដាមបានបោះប្លង់ដីនៃឋាននៃផែនដីដែលព្រះជាម្ចាស់ឲ្យសិទ្ធទៅលោកអាដាមដើម្បីកាន់កាប់គ្រប់គ្រងលើផែនដីមានអំណាចលើសត្វសុកសត្វព្រៃទាំងមូលនៅលើផែនដីលោកអាដាមបានបោះសិទ្ធនេះឲ្យទៅមានសាតាំងតែព្រះជាម្ចាស់ព្រះអង្គគឺជាម្ចាស់កម្មសិទ្ធព្រះអង្គបញ្ជូនព្រះរាជបុត្រារបស់ព្រះអង្គមកដើម្បីមករកមនុស្សដែលបាត់បង់ហើយព្រះអង្គហៅមនុស្សបាត់បង់នោះថាជាកូនកំមុំរបស់ព្រះអង្គអាមែនលោកអ្នកបងប្អូនហើយនឹងខ្ញុំជាក្រុមជំនុំជាកូនកំមុំរបស់ព្រះអង្គជាភរិយារបស់ព្រះអង្គព្រះអង្គយាងមកហើយព្រះអង្គលួសដោយព្រះលោហិតរបស់ព្រះអង្គដើម្បីឲ្យកូនកំមុំព្រះអង្គមានកិត្តិយសហើយមានសិទ្ធិហើយមានទ្រព្យសម្បត្តិសារជាថ្មីអាមែនសូមតែដៃសរសើរខាងព្រះអង្គដូច្នេះលោកអ្នកបងប្អូនហើយនឹងខ្ញុំជាមនុស្សដែលត្រូវបានលួសជាមនុស្សដែលបានទទួលការគ្រប់បាំងជាប៉ាវបំរើព្រះជាម្ចាស់ព្រះអង្គសូមគ្រប់បាំងប៉ាវបំរើព្រះអង្គផងអាមែនក្នុងកាឡាទីជំពូក5ខ1ថាព្រះគ្រីស្ទបានរំដោះយើងឲ្យមានសេរីភាពដ៏ពិតប្រាកដហេតុនេះចូររក្សាសេរីភាពនេះឲ្យបានខ្ជាប់ខ្ជួនគុំបណ្ដោយខ្លួនឲ្យធ្លាក់ទៅជាខ្ញុំបំរើឡើយសំដៅលើខ្ញុំបំរើបាបតទៅទៀតព្រះអង្គបានលួសលោកអ្នកបងប្អូនហើយដោយលោកបូអាសបានលួសក្រុមគ្រួសារនាងណាមីនិងនាងរស់ព្រះយេស៊ូវគ្រីស្ទព្រះអង្គបានលួសលោកអ្នកបងប្អូនហើយនិងខ្ញុំសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំខ្ញុំចង់អធិដ្ឋានទៅកាន់លោកអ្នកបងប្អូនដែលប្រហែលជាធ្លាប់បានសម្រេចចិត្តចេញពីទីតាំងចេញពីមុខរបរចេញពីការត្រាស់ហៅដោយសារសម្ពាធផ្សេងៗហើយយើងទៅរស់នៅកន្លែងផ្សេងឬមួយក៏យើងប្រកបមុខរបរផ្សេងដែលយើងដឹងថាព្រះជាម្ចាស់មិនគប្បីហាទេខ្ញុំលើកទៅចិត្តលោកអ្នកបងប្អូនចូលស្ដាប់ព្រះអង្គហើយជ្រើសរើសធ្វើអ្វីដែលត្រឹមត្រូវហើយអត់ធ្មត់ទាំងទុកចិត្តថាព្រះអង្គនឹងគ្រប់គ្រងអាមែនទី2ខ្ញុំចង់អធិដ្ឋានសម្រាប់បងប្អូនដែលជួបស្ថានភាពឬជួបវិបត្តិដែលនាំឲ្យយើងមានចិត្តជូរចត់មានចិត្តប្រេះឆាមានចិត្តក្រៀមក្រំព្រះអង្គអាចស្ដារលោកអ្នកបងប្អូនបានហើយលោកអ្នកបងប្អូនប្រហែលជាមានអារម្មណ៍ថាព្រះអង្គមិននៅជាមួយខ្ញុំទេព្រះអង្គមិនដឹងឮទេព្រះអង្គមិនស្គាល់ស្ថានភាពខ្ញុំទេព្រះអង្គជ្រាបព្រះអង្គជាអ្នកដែលអាចរៀបចំបានទាំងអស់ឲ្យស្ថានភាពផ្សេងៗគ្រប់ជួនហើយជួបគ្នាសូមរួមចិត្តអធិដ្ឋានមួយខ្ញុំបេដានៃទូបង្គំព្រះម្ចាស់គុណអពគុណទ្រង់ព្រះម្ចាស់ហើយសម្រាប់បងប្អូនកូនទាំងអស់ដែលនៅទីនេះព្រះម្ចាស់បងហើយសូមព្រះម្ចាស់ជាព្រះបំភ្លឺផ្លូវរបស់កូនទាំងអស់គ្នាព្រះម្ចាស់នៅក្នុងទំនុកដំកើងចំពុក3ខ5ដល់16បានចែងថាចូលទុកចិត្តទៅដល់ព្រះម្ចាស់ចូលនឹកដល់ព្រះអង្គក្នុងគ្រប់ទាំងកិច្ចការដែលកូនធ្វើនោះព្រះអង្គនឹងរៀបចំផ្លូវឲ្យព្រះម្ចាស់ហើយបងថាកុំឲ្យយើងទុកចិត្តលើប្រាជ្ញារបស់ខ្លួនតែឲ្យទុកចិត្តមាគ៌ារបស់ព្រះអង្គវិញព្រះម្ចាស់បេដានៃទូបង្គំគុណសូមថ្វាយព្រះម្ចាស់ហើយរាល់គ្រប់ទាំងផ្លូវទាំងអស់ដែលកូនរាល់គ្នាធ្វើព្រះម្ចាស់ដែលធ្វើដំណើរព្រះម្ចាស់ការសម្រេចចិត្តនានាឲ្យស្របតាមបំណងព្រះហឫទ័យព្រះអង្គកូនក៏អធិដ្ឋានសម្រាប់បងប្អូនរបស់កូនព្រះម្ចាស់ហើយដែលជួបវិបត្តិព្រះម្ចាស់ហើយដែលនាំមកនៅចិត្តជូចត់ចិត្តស្ដាយក្រោយព្រះម្ចាស់ហើយវិបត្តិសារៈព្រះម្ចាស់កូនប្រកាសដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទថាព្រះអង្គជាព្រះបានលួសកូនទាំងអស់គ្នារួចហើយព្រះម្ចាស់ហើយគឺព្រះអង្គបានលួសកូនដោយសារព្រះលោហិតរបស់ព្រះអង្គផ្ទាល់ព្រះម្ចាស់កូនជាមនុស្សដែលមានសេរីភាពព្រះម្ចាស់ហើយកូនជាមនុស្សដែលមានសិទ្ធិអំណាចខាងឯវិញ្ញាណព្រះម្ចាស់កូនទាំងអស់គ្នាព្រះម្ចាស់ហើយអាចស្ដារនៅសេចក្តីសុខសាន្តដែលព្រះអង្គគាត់ប្រហាទ័យឲ្យបានព្រះម្ចាស់ព្រះអង្គនាំកូនពីកន្លែងដែលជូចត់មកកន្លែងដែលមានអំណរព្រះម្ចាស់ហើយបេដានៃទូបង្គំគុណអពគុណទ្រង់គុណអធិដ្ឋានគុណប្រកាសប្រពោននេះនៅលើបងប្អូនរបស់កូនហើយនិងកូននៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែន